រថយន្តលេខ CAH 300បន្លំដឹកឈើក្រញូងត្រូវសមត្ថកិច្ចស្ទាក់ចាប់នៅឯស្រុកក្រកកខេត្តពោធិ៍សាត់លេខរថយន្តលេខ CAH 300មួយគ្រឿងត្រូវសមត្ថកិច្ចចម្រោះជើងឈរនៅកោដៅភូមិក្បាលដំរីឃុំអន្សាចំបក់ស្រុកក្រកកស្ទាក់ខាត់ការពីវេលាទីភ្លឺថ្ងៃទី5ខែវិច្ឆិកាឆ្នាំនឹងរកឃើញឈើប្រណិតប្រភេទក្រញូងចំនួន43ដុំ បយងតាមសមត្ថកិច្ឆាការខាត់ចាប់រថយន្តលួចបន្លំដឹកឈើនេះគឺមានការចូលរួមពីរដ្ឋបាលព្រៃឈើនគរបាលនិងកងរាជអាវុធហត្ថតែយ៉ាងណាក៏ដោយការចាប់នេះគេមិនអាចខាត់ខ្លួនអ្នកបើកបរយន្តនោះបានទេយោងតាមប្រភពមួយបាននិយាយថាមិនត្រឹមតែនៅភូមិភាគឥសានទេដែលមានការដឹកជញ្ជូនឈើប្រណិតតែនៅឯភូមិភាគខាងលិចឯនេះក៏មានចំនួននេះដែរដែលឈ្មោះដឹកចេញពីក្បែរព្រំដែនថៃហើយចរាចរតាមបណ្ដោយផ្លូវជាតិលេខ 5ហើយសមត្ថកិច្ច